be crazy about my daughter is crazy about BTS គឺថាកូនស្រីរបស់ខ្ញុំគឺងប់ងល់ខ្លាំងមកបាទម្ដាយជេរស្ដីអីអត់ខ្ចីស្រក់ទឹកភ្នែកមួយម៉ាត់អត់ទេកូនបាទតែបើ idol ផុសសែតណាអូមួយកប៉ៅនោះអង្គុយយំហើមភ្នែកបើឯងជេរអត់ដែរយំទេណាតែបើឃើញ idol គេកាត់ទុកយំហើមភ្នែកអាហ្នឹងហើយគេថា be crazy about ហើយ4ឆ្នាំមុនហ្នឹងគឺថាអត់ចេះផឹកកាហ្វេទេប៉ុន្តែអ្នកលក់កាហ្វេស្អាតទៅទិញតែកាហ្វេទៅគ្មានចង់ផឹកទេបាទអូ crazy about គេបាទឥឡូវគេមានកូនបាទជួយឧបត្ថម្ភគាំទ្រនៅគម្រោងមេរៀនសន្តានអង់គ្លេស35ថ្ងៃតាមវីដេអូនេះបាទសូមអរគុណជូនពរបងប្អូនសុខសប្បាយបាទសូមគោរពជំរាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេស35ថ្ងៃយើងថ្ងៃនេះយើងចូលមករៀនបន្តបងប្អូនណាបាទនៅគម្រោងភាសាអង់គ្លេស35ថ្ងៃដល់ថ្ងៃទី251ហើយបងប្អូនបាទអញ្ចឹងខ្ញុំដាក់ចំណងជើងថាងប់ងល់ខ្លាំង be crazy about something clear ល្អច្រើនណាស់មេរៀននេះល្អច្រើនមែនទែនបងប្អូនចំណាយពេលមើលមេរៀននេះលេងសប្បាយបងប្អូនណាបាទអូខេហើយបងប្អូនយើងដែលមានសៀវភៅនៅក្នុងដៃហើយបងប្អូនអាចមិនទាន់មានហើយអាច inbox messenger ចូលទៅនៅក្នុង page ដើម្បីជាវសៀវភៅនេះទុករៀនឬក៏ទុកជាវត្ថុអនុស្សាវរីយ៍ក៏បានដែរបងប្អូនបាទអូខេអញ្ចឹងយើងបើកមកទំព័រទី55បងប្អូនណាបើកមកទំព័រទី55យើងបន្តទៀតណាបងប្អូនបាទអញ្ចឹងមេរៀនយើង clear ដំបូងដែលយើងនឹងរៀនថ្ងៃនេះគឺពាក្យថាងប់ងល់ខ្លាំងនឹងអីមួយបានន័យថាចិត្តយើងវាស៊ុបទ្រុបងប់ងល់ខ្លាំងដែលតម្រងវាគេហៅថា be crazy about about something អញ្ចឹងនៅក្នុង phrase មួយនេះចាំបាច់ណាត្រូវយក verb to be មកជួយអញ្ចឹងបងប្អូនចំណាំមកកន្លែងហ្នឹងឲ្យមែនទេអូខេ be crazy about អូខេអញ្ចឹងយើងមើលឧទាហរណ៍គេប្រើពាក្យមួយថាម៉េចកូនស្រីខ្ញុំងប់ងល់នឹង BTS មែនទេបាទកូនស្រីខ្ញុំគឺអញ្ចឹងម្ដងបាទគេថា my daughter is crazy about BTS បានន័យថាកូនស្រីខ្ញុំនោះគឺគាត់ស្រឡាញ់ងប់ងល់គឺប៉ះ idol មិនបានណា be crazy about អញ្ចឹងបងប្អូនមើលប្រធានឡើងនេះនៅក្នុងប្រយោគមួយនេះវាមានប្រធានមានកិរិយាសព្ទហើយនឹងមាន preposition អីហ្នឹងអត់ខ្វល់ទេតែខ្វល់ត្រូវមើលប្រធាន my daughter កូនស្រីស្មើនឹង she អញ្ចឹង she ប្រើជាមួយ verb to be គឺ is អញ្ចឹង my daughter is crazy about BTS ចុះបើយើងចង់និយាយថាខ្ញុំងប់ងល់នឹង BTS I am crazy about BTS ចឹងមកអញ្ចឹងគឺថា my daughter is crazy about BTS គឺថាកូនស្រីរបស់ខ្ញុំគឺងប់ងល់ខ្លាំងមកបាទម្ដាយជេរស្ដីអីអត់ខ្ចីស្រក់ទឹកភ្នែកមួយម៉ាត់អត់ទេកូនបាទតែបើប្រហែលថ្ងៃនោះឃើញidol ផុសសែតណាអូមួយកប៉ៅនោះអង្គុយយំហើមភ្នែកបើឯងជេរអត់ដែរយំទេណាតែបើឃើញ idol គេកាត់ទុកយំហើមភ្នែកអាហ្នឹងហើយគេថា be crazy about ងប់ងល់ស្រឡាញ់ខ្លាំងហ្មងហ្នឹងបាទអូខេបាទមកមួយទៀតខ្ញុំងប់ងល់នឹងនាងខ្លាំងណាស់បាទន័យថាស្រឡាញ់ខ្លាំងហ្មងបងប្អូនបាទអូយបាត់បាយមិននឹកទឹកមិនស្រេកនឹកតែគេណាអញ្ចឹងមិន my daughter is អញ្ចឹងបើសិនជា I am I'm crazy ណា I'm crazy about her now I'm crazy about her ខ្ញុំងប់ងល់ស្រឡាញ់នាងខ្លាំងណាស់បាទខ្ញុំអីពីមុនកាលពីប្រហែល 3-4 ឆ្នាំមុនហ្នឹងគឺថាអត់ចេះផឹកកាហ្វេទេប៉ុន្តែអ្នកលក់កាហ្វេស្អាតចឹងទៅទិញតែកាហ្វេទៅគ្មានចង់ផឹកទេបាទអូ crazy about គេបាទឥឡូវគេមានកូនបាត់ហើយបាទធ្វើម៉េចកម្មយើងបាទកាហ្វេអត់ឆ្ងាញ់ទេតែនៅលក់ស្អាតអូខេបាទមកមួយទៀតគេហៅថាចូលចិត្តខ្លាំងវានៅស្រាលជាង crazy about បាទអង់គ្លេសគេហៅថា be fond of បាទ be fond of បាទដែលយើងប្រែថាចូលចិត្តខ្លាំងអូខេឧទាហរណ៍ខ្ញុំចូលចិត្តអ្នកខ្លាំងណាស់ណែឯងដឹងអត់ណាខ្ញុំចូលចិត្តអ្នកខ្លាំងណាស់វាស្មើពាក្យ I like you very much ក៏ប៉ុន្តែគេមាន clear មួយ be fond of នរណាម្នាក់
Okay, I'm very fond of you, you know. Do you know ប៉ុន្តែភាសាអង់គ្លេសគេ you know ប៉ុណ្ណឹងក៏បានដែរ Okay, so I am very fond of you, you know តែខ្ញុំចូលចិត្តអ្នកខ្លាំងណាស់ណៃដឹងអត់បាទសារភាពឲ្យទៅអញ្ចឹងឧទាហរណ៍យើងឆ្នៃប្រយោគដោយខ្លួនឯងឧទាហរណ៍យើងនិយាយថាម្ដាយខ្ញុំចូលចិត្តអ្នកឯងខ្លាំងណាស់បាទស្រឡាញ់ដូចកូនគឺថាបកើតអញ្ចឹងយើងអាចថា My mom is very fond of you អញ្ចឹងមកអូខេ you know យីស៊ីសងយើងឆ្នៃឯងបងប្អូនមកប្រយោគហ្នឹងបើសិនជាយើងសិនជាអាចព្យាយាមឆ្នៃឲ្យបានច្រើនប្រយោគរបស់ខ្លួនឯងអញ្ចឹងណាបងប្អូនបានឆាប់ប៉ាកែកុំឲ្យរៀនពីគ្រូទាំងដុលអត់ប៉ាកែទេណាបងប្អូនណាបាទមកប្រយោគឧទាហរណ៍គេថាម៉េចបងប្អូនខ្ញុំចូលចិត្តបាល់ទាត់ខ្លាំងណាស់បាទចូលចិត្តខ្លាំងម្ដងអូខេដែលយើងប្រើថាម៉េច I am very fond of football okay អញ្ចឹង I'm very fond of football យើងប្រែថាចូលចិត្តបាល់ទាត់ខ្លាំងស្រឡាញ់ខ្លាំងណាស់ពីមុនខ្ញុំអត់យល់ថាហេតុអីបានជាអ្នកខ្លះគាត់មើលបាល់ដាច់យប់ដាច់អីបងប្អូនបាទកាលខ្ញុំអត់តន់ចេះមើលបាល់ទាត់តែដល់ពេលខ្ញុំចូលចិត្តមើលទៅបានដឹងថាអូចូលចិត្តអារម្មណ៍ចូលចិត្តនឹងវាយ៉ាងម៉េច Okay so I'm very fond of football ចូលចិត្តបាល់ទាត់ខ្លាំងចូលចិត្តមើលតែអត់សូវចូលចិត្តលេងទេចិត្តលេងបាល់ផ្ទះតែបើមើលចូលចិត្តមើលបាល់ទាត់បាទអូខេមកពាក្យមួយទៀតគឺគោរពតាមយើងគោរពតាមច្បាប់ឬក៏គោរពតាមអីមួយហ្នឹងណាបងប្អូនយើងមាន clear មួយគឺប្រើពាក្យថា to obey អញ្ចឹងបងប្អូនបាទអូខេឧទាហរណ៍យើងត្រូវតែគោរពច្បាប់ចរាចរណ៍បាទន័យថាwe must obey the traffic law okay we must obey the traffic law ចឹងពី the traffic law ហ្នឹងគឺច្បាប់ចរាចរណ៍មានអីខ្លះអញ្ចឹងយើងត្រូវតែគោរព we must obey the traffic law យើងត្រូវតែគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នា together អញ្ចឹងបងប្អូនបាទអញ្ចឹង obey ហ្នឹងតែគោរពច្បាប់គោរពតាមស្អីអញ្ចឹងបងប្អូនបាទអូខេដូច clear មួយនេះគេថាម៉េចខ្ញុំនឹងគោរពតាមនៅអ្វីដែលអ្នកបានប្រាប់ខ្ញុំបើសិនយើងនិយាយម្ដាយយើងអាចថាកូននឹងគោរពតាមអ្វីដែលម៉ាក់បានប្រាប់ហើយកាលពីម្សិលមិញគាត់ប្រាប់ថាម៉េចអញ្ចឹងយើងនិយាយថាម៉េចI will obey what you told me to do អញ្ចឹងពាក្យថា what you told me to do នេះគឺបានន័យថាអ្វីដែលអ្នកបានប្រាប់ខ្ញុំនោះយើងសន្យាហើយថា Okay so I will obey what you told me to do ម្សិលមិញគេប្រាប់យើងថាម៉េចហើយខ្ញុំនឹងគោរពតាមអញ្ចឹងណាបងប្អូនបាទ Okay yeah and មកមួយទៀតដែលស្ដាប់បង្គាប់បងប្អូនបាទអញ្ចឹងពាក្យថា obey ស្ដាប់តាមគោរពតាមអីមួយអញ្ចឹងណាបងប្អូនតែ clear មួយនេះយើងប្រើពាក្យថា be obedient អញ្ចឹងពាក្យថា obedient យើងប្រែថាដែលចេះគោរពដែលចេះស្ដាប់បង្គាប់គេថា be obedient អូខេបាទឧទាហរណ៍B ហ្នឹងគឺត្រូវប្រើយក verb to be បើជួយកូនខ្ញុំស្ដាប់បង្គាប់ណាស់យើងអាចប្រើថាអញ្ចឹងនៅក្នុងប្រយោគនេះវាបានចែក my children មួយមែនទេអញ្ចឹង my children ពឹបដាក់ verb to be មកវាចុះអាកន្លែងនេះហេតុអីបានយើងដាក់ a មកពី my children ហ្នឹងកូនច្រើនជាពហុវចនៈបើតែកូនចាប់ពី2នាក់ឡើងទៅហ្នឹងគឺយើងដាក់ verb to be អាយអញ្ចឹង my children are ហើយចុះអាកន្លែងនេះប្រធានវាជាពហុវចនៈជាធម្មតានាមមិនថែម s មែនទេបងប្អូនក៏ប៉ុន្តែអាកន្លែងនេះយើងមិនបាច់ថែម s ទេមូលហេតុមកពីពាក្យថា children ហ្នឹងគឺជាពហុវចនៈនាមអូតូទៅហើយមិនបាច់ថែម s ទេវាពហុវចនៈស្រេចសម្រាប់រូបអញ្ចឹងហើយមិនបាច់ថែម s ទេអញ្ចឹង my children are very obedient អញ្ចឹងវាស្មើ day ប្រើជាមួយ a បន្ទាប់ពីហ្នឹងមក very obedient ប្រែថាស្ដាប់ប្រកបខ្លាំងអូចុះបើសិនជាកូនប្រុសយើងឧទាហរណ៍អញ្ចឹងវិញកូនប្រុសខ្ញុំគឺស្ដាប់ប្រកបចឹងដូរមកដូរ children ទៅជា my son ចឹង my son ស្មើនឹង he ប្រើជាមួយ verb to be គេ is អញ្ចឹង my son is very obedient ចឹងមកវាស៊ីសងលើយើងដូរទេបងប្អូនបាទខ្ញុំជម្រាបបងប្អូនអញ្ចឹងណាបាទមកមួយទៀតយើងចង់និយាយថាគាត់គឺជាសិស្សម្នាក់ដែលស្ដាប់ប្រកបគឺយកវាទៅដាក់មុខនាមវិញយ៉ាងម៉េចវិញអូខេ he is an obedient student ចឹងមកមើលកន្លែងនេះបងប្អូនបាទ
ពាក្យថា obedient មុន very obedient តែកន្លែងនេះយើងយកវាទៅប្រើយ៉ាងម៉េចគឺយើងយកពាក្យនេះមកបញ្ជាក់ន័យឲ្យ student អញ្ចឹង he is an obedient student ប្រហែលថាម៉េចគាត់គឺជាកូនសិស្សដែលស្ដាប់បង្គាប់ម្នាក់អញ្ចឹងការបកប្រែគឺយើងបកប្រែពីនាមប្រច្រាស់ទៅក្រោយទៅវិញបាទតែគាត់គឺជាកូនសិស្សដែលស្ដាប់បង្គាប់ម្នាក់ so he is an obedient student អូខេបាទអញ្ចឹងយើងចង់បញ្ជាក់វាអញ្ចឹងណាបាទអូខេយើងមានពាក្យខ្លះដូចជាពាក្យថា daughter you know គឺជាអ្នកដឹងអីជាភាសានិយាយសំពាក្យ do you know អានេះយើងអានថា football អូខេពាក្យនេះយើងអានថា traffic told អានេះយើងមិនអានថា children អានថា children កូនណាអូខេបាទអូខេ so let's go to our speaking in English together. Yeah, it will be very good to learn and practice speaking and use your phrase. So what I want to tell you is that when you have learned a new phrase or structure, you have to apply it into a real practice by using as your own sentences. You should not learn and copy, the whole phrase from your teacher. It's not a good idea to learn. So it is a good idea to practice by learning the example sentences from your teacher and write it down by your own sentences and put it into a real practice. The more you practice, the more fluent you will be. So don't be shy and you need to talk, okay? You need to practice. All right. So the first phrase that we are going to learn today is that be crazy about. This is the first one, all right? So the word crazy about means you like very much, you absolutely like or love something or somebody. All right, let's see. For example, some of my daughter is crazy about BTS. She really loves BTS. Okay, so she's crazy about BTS. Okay, and this one is that I'm crazy about her now because she is so lovely, she looks attractive, gentle, so I always think about her, so I'm crazy about her right now. I love her in a big way. All right. And one more word is that to be fond of somebody or something mean you like very much. But if compared to be crazy about, this one is still be better. Not crazy about, but be fond of something or somebody. All right. So go to this example sentence is that I am very fond of you, do you know, but so when we use with spoken English, we do not use the word do you know. We just say, like that is okay. So I'm very fond of you, okay? Yes, so just let her express your feeling to tell somebody to know about your real feeling. And this phrase is that I'm very fond of football, you like football very much, like sometimes you stay up late because you want to watch football match in a live show, all right? So you cannot sleep. And this one is that we have to obey, you have to respect. You have to respect or obey or to do according to something, okay? So like all of us, you and I must obey the traffic law. So you have to obey the traffic law. Sometimes we if I respect or obey the traffic law, you too. We and all together obey the traffic law in order to reduce the traffic accident. We have to obey all together. All right. And this word is I will obey what you told me to do, I promise. Yesterday you told me what to do, so I will obey what you told me to do. I'm sure, okay? I promise, all right? Yes.
And one more word is that we use is an adjective, and we use it with verb to be. And verb to be we have to use according to the subject. For example, my children is a plural, we have to add with are. My children are very obedient. You know, he's good, right? Yes. And one more phrase is that he is an obedient student. So we use obedient as an adjective, and it modify with student, give the meaning. So what kinds of this student? Oh, he is a obedient student. Okay, yes. So we read with pronunciation like daughter. It's there is not difficult word, all right, for reading. So that's all for today. Thank you so much for your support, and see you in the next video. Thank you so much. Bye bye.